លើអូសួស្តីបងប្អូនប្រិមិត្តបាទញាក់សាច់ឲ្យគូនេះបោះយូយបាទការប្រកួត4ស្មើបាទក្រុមសឹងចេញលេងទៅភ្លៀងទៀតហើយបងប្អូនឈុតនេះធំហ៎អូជាប់បាំងណែនប៉ែបារាំងជាប់បាំងណែនប៉ែបាទឥឡូវលទ្ធផលបន្ទុកមួយស្មើមកចេញក្រៅបាទទៅចូលត្រង់ទៅបាទបន្ទុក2បាទឥឡូវនេះ2បន្ទុកបាទស្វាលើកចេញពីបន្ទឿនអើចូលថ្នាក់មួយលោមកទេយយបាសេកណាចេះអូជាប់បាំងបារាំងណែនបាទឥឡូវរីរីទស្សនាជាបន្តទៀតបាទសវ៉ាលើកចេញពីបន្ទឿនបាទ3បន្ទុកបាទទល់នឹង1បន្ទុកចោះប្លោះកដាលយ៉ាចង់បុកគ្នាបាទប៉ាសេឲ្យមនោវាយបែកបាំងអាយ៉ាអូយអត់ឆ្លងទេបាទពីផាណិតបាទឥឡូវសវ៉ាលើកចេញពីក្រុមមនោមកចេញក្រៅទៀតបាទបាទចេញក្រៅបាទឥឡូវបន្ទុក3ទល់នឹង2អើចូលថ្នាក់យល់អត់មែនទេប៉ាសេឲ្យអូបាទលៀងគ្នាបងប្អូនប្រិមិត្តមកឲ្យទៅកណាកណៃចេះធ្ងន់ធ្ងន់ចូលថ្នាក់បៅធ្វើឲ្យយបារាំងដកឲ្យផានិតផានិតបោះអត់ឆ្លងទេធ្ងន់ធ្ងន់ចូលថ្នាក់បន្ទឿនលោមែនទេណាយយប៉ាសេឲ្យផានិតផានិតវាយជាប់បែកបាំងខ្ចាយព្រុងបាទឥឡូវសវ៉ាលើកចេញពីបន្ទឿនបន្ទុក3ស្មើស្រាលស្រាលចាប់កញ្ញាំដល់មនោអត់បានទេឡើង4បន្ទុកបាទឥឡូវបន្ទុក4ទល់នឹង3បាទតាក់សំណាញ់បាទអូយមកគ្រាប់នេះធ្ងន់ណាស់ផានិតបាទឥឡូវសវ៉ាលើកចេញពីបន្ទឿនចូលថ្នាក់បាទដល់មីកដាលល្អមែនទែនប៉ាសេឲ្យស្ដាំអូយវាយមកដូចហែកកណាត់ទេបាទគូនេះបាទឥឡូវរីរីទស្សនាជាបន្តទៀតបាទសវ៉ាលើកចេញមកហើយបាទហើយហើយចូលថ្នាក់ផានិតល្អមែនទែនហើយយ៉ាងថនបាទផានិតយកបានវិញបាទថនប៉ាសេឲ្យបារាំងបារាំងអូយចេញក្រៅបាត់ធ្ងន់ណាស់មកគ្រាប់នេះឥឡូវរីរីទស្សនាជាបន្តបាទលទ្ធផលបន្ទុក4ស្មើបងប្អូនជួយ share ផងបងប្អូនបាទចេញក្រៅហើយល្អមែនទែនប៉ាសេឲ្យមិនលោបាទឥឡូវលទ្ធផលបន្ទុក4ស្មើហើយហើយចាប់កញ្ញាំដោយធឿនប៉ាសេឲ្យបារាំងបារាំងណើឆ្ងាញ់ណាស់បាទកក្រាកអើយថ្ងៃនេះកក្រាកអើយបងប្អូនវ៉ាវប៉ាសេឲ្យអូយបែកបាំងផានិតចេញទៅក្រៅបាទឥឡូវរីរីទស្សនាជាបន្តទៀតបាទសវ៉ាលឹកចេញពីតាក់សំណាញ់ឥឡូវរីរីទស្សនាជាបន្តបាទតាក់សំណាញ់បាទឥឡូវសវ៉ាលឹកចេញមកតាក់សំណាញ់ដូចគ្នា ពលេបារាំងបាត់ទៅហើយបាទឥឡូវរីរីទស្សនាជាបន្តទៀតលទ្ធផលបន្ទុក4ស្មើចាប់កញ្ញាំដល់បារាំងលោមែនតើអាយ៉ាស់ប៉ាសេឲ្យផនិតផនិតបោះអត់ឈ្នះបាំងទេបាទឥឡូវនេះខាងឆ្មាត់ណូបាទក្រុមឆ្មាត់ណូបន្ទុក5ទល់នឹង4ស្វាលើកចេញមកទៀតហើយអូតាក់បាទបាទឥឡូវរីរីទស្សនាជាបន្តទៀតមកឲ្យខ្សែត្រង់ចូលថ្នាក់មួយលោមែនតើយយ ប៉ាសេឲ្យបារាំងអូបាទឥឡូវនេះស្វាលើកចេញពីមធឿនបន្ទុក4តម5បាទហើយចំខ្សែតម្រោះបាទឥឡូវរីរីទស្សនាជាបន្តទៀតតាក់សំណាញ់បាទ មកទៅទៀតមកបន្ទូសំណងបាទឥឡូវនេះប៉ាសេរយុទ្ធ ពួកបាំងណែនប៉ែណែនប៉ែបាទឥឡូវនេះលទ្ធផលបន្ទុក6ត5រីរីទស្សនាជាបន្តបាទស្វាលើកចេញពីក្រុមជននោះមកចូលទ្រព្យបន្ទឿននេះចាប៉ាសេឲ្យរាយុទ្ធណា បាទឥឡូវលទ្ធផលបន្ទុក6ត5ស្រាលស្រាលចូលថ្នាក់មីឡមែនតើប៉ាសេឲ្យអូយលើបាំងនោះបាទឥឡូវរីរីទស្សនាជាបន្តតាក់សំណាញ់បាទបាទឥឡូវសវ៉ាលើកចេញពីធឿនស្រាលស្រាលចូលថ្នាក់បាទមីកដាស់ល្អមែនតើប៉ាសេឲ្យណូណូអាយ៉ាបុកគ្នាលោអាយុឱកាសបន្ទុក6ស្មើដែរឬទេបោះខ្លី6ស្មើ ឥឡូវលទ្ធផលបន្ទុក6ស្មើបាទសមាលើកចេញពីប្រធានទៅទៀតចាប់កញ្ញាំដល់មនោប៉ាសេឲ្យណូអូយបាំងពីរឥឡូវរីរីទស្សនាជាបន្តទៀតចូលថ្នាក់មួយលោមែនទេយ៉ាប៉ាសេឲ្យនុតយ៉ាចូលថ្នាក់វិញយយលោមែនទេប៉ាសេឲ្យឆ្មាត់ស្ដាំវាយបំបែកបាំងចេញទៅក្រៅ បាទឥឡូវរីរីទស្សនាជាបន្តមកឲ្យចូលថ្នាក់ទឿនសាណាស់បាទថនប៉ាសេឲ្យផនិតផនិតវាយជាប់បាំងណែនប៉ែវាយវាយដល់ហើយគូនេះឥឡូវរីរីទស្សនាជាបន្តទៀតបាទសបាលើកចេញពីខាងក្រុមឆ្មាត់ណូបាទតាក់សំណាញ់បាត់ហើយបាទឥឡូវនេះសបាលើកចេញពីបន្ទឿនបាទដល់លទ្ធផលបន្ទូ ចេញពីធឿន បាទ6ទៅនឹង8 មកចេញពី ចូលថ្នាក់ដមីកដាលល្អមែនទេយយប៉ាសេកណាចេះអូយមនោមនោព្រះអូយវាយម្លឹងម្លឹងហើយវាយដល់ហើយបងប្អូនឥឡូវស្វាលើកចេញពីក្រុមមនោទៅឲ្យចូលថ្នាក់យ៉ា បាទដូលីងនៅ ប៉ាសេឲ្យបារាំងបារាំងជាប់បាំងណែនប៉ែណែនប៉ែវ៉ាវបន្ទុក9ទៅនឹង6បាទ9 6បងប្អូនប្រិមត្តតាបងប្អូនជួយចុច follow page ចុច like ចុច share ផងបាទជាពិសេសបងប្អូនដែលមិនទាន់បានបាទចុច follow បាទជួយចុច follow ទាំងអស់គ្នាថ្ងៃនេះក៏ក្រៅហើយបាទសវ៉ាលើកចេញពីខាងធីមមនោព្រៃវិញចេញក្រៅមកបន្តិចបងប្អូនណាចេញមកបន្តិចបាទកពោះកពោឡឡបាទខាងព្រៃវិញ ចេញពីធឿន អើស្រាលស្រាលចាប់កញ្ញាំដល់មនោបាទសេឲ្យមនោមនោវាយបែកបាំងបាត់ហើយអូយបាទឥឡូវរីរីទស្សនាជាបន្តទៀតបាទសវ៉ាលើកចេញទៅហើយតាក់សំណាញ់បាទស្រាលស្រាលចូលត្រដមីកដាចា នេះប៉ា ប៉ាសេឲ្យស្ដាក់អូយវាយជើះបាំងបែកចេញទៅក្រៅខ្ចាយព្រោងបែកការភ្លើងព្រាកអាវាយលបែកការភ្លើងមកបងឥឡូវស្វាលើកចេញពីធីមមនោព្រៃវិញស្រាលស្រាលចូលថ្នាក់មួយឡមែនទេយ៉ាប៉ាសេអកណាចេះ នេះឲ្យទៅរាជ អូយវាយល្អដូចគ្នាបាទគូនេះស្រាលស្រាលចូលថ្នាក់ល្អមែនទេយ៉ាប៉ាសេឲ្យអូយយកចូលថ្នាក់មកដៃមួយជាងប៊ុនធឿនប៊ុនធឿនយ៉ាចាំស្រេចប៉ាសេឲ្យដាច់ឬកំណាញ់គ្របក្បាច់នេះហើយបាទគឺដាច់ចកេះប៉ាត់តែម្ដងវ៉ាវបាទឥឡូវរីរីទស្សនាជាបន្តបាទសបាលើកចេញទៅហើយធ្ងន់ធ្ងន់ចូលថ្នាក់បន្ទឿនលោណាយ៉ាងថនបាទបារាំងដកមកចូលសិនបាទចូលយកបានមកវិញវ៉ាវប៉ាសេឲ្យមនោឆ្វេងបាំងមួយវាយច្រកចូលស្អាតណាស់បាទច្រកចូល ឥឡូវនេះបន្ទុកឲ្យនឹង បាទ10បន្ទុហើយបាទ10បន្ទុទល់នឹង6បន្ទុ ខាំអត់ខាំថ្ងៃ បាទឥឡូវរីរីទស្សនាជាបន្តទៀតបាទសវ៉ាលើកចេញពីខាងធីមមនោព្រៃវែងធ្ងន់ធ្ងន់ចូលថ្នាក់បន្ទឿនអាយ៉ាឆ្កោះចាក់មកវិញ អាយ៉ាអីយ៉ា អូយបារាំងលេងធ្ងន់ណាស់ វាយចេញពីរាយ ចូលថ្នាក់មនោបាទប៉ាសេឲ្យមនោដាច់បាំងអាយ៉ាក្លោយកបានវិញទៅកណាចេះប៉ាសេឲ្យបារាំងបាំងពីអោបជាប់ឬកុំជាប់បែកខ្ចាយព្រមបាត់ទៅហើយធ្ងន់ណាស់ញាក់សាច់បងប្អូនអើយ អូបន្ទុក7ប្រហែលរាយុទ្ធ បាទឥឡូវរីរីទស្សនាជាបន្តទៀតបាទដល់លទ្ធផលបន្ទុក7ទៅ10ចូលថ្នាក់អាយ៉ាចង់ប៉ែលជួយបានដកមកចូលអាយ៉ាបាទចង់ងេមងាមបារាំងបារាំងបារាំងខ្លីណាស់ព្រះអើយខ្លីណាស់ ទល់10វិញមាន7ពីណាបង បាទឥឡូវរីរីទស្សនាជាបន្តទៀតបាទសវ៉ាលើកចេញពីបារាំងអាយ៉ា រាយុទ្ធ បាទរាយុទ្ធទៅវាយសវ៉ាហើយបាទបារាំងក៏បានរាយុទ្ធក៏បានប៉ាមីអូនក៏បានដែរឈ្មោះច្រើនណាស់ វ៉ាវប៉ាសេឲ្យលេវលេវមកក្របលេងធ្ងន់ណាស់ព្រះធ្ងន់ណាស់បាទឥឡូវសវ៉ាលើកចេញពីលេវចូលថ្នាក់បន្ទឿនល្អមែនទែនប៉ាសេឲ្យបារាំង រាយុទ្ធ យកបានវិញយ៉ាឱកាសបន្ទុ11បានដែរឬទេបោះយកប៉ាសេឲ្យរាយុទ្ធ រាយុទ្ធ រាយុទ្ធអូយយកបន្ទុមិនបានទេមិនបានទេវ៉ាវ ញាក់សាច់បងប្អូនបន្ទុក8ទៅនឹង10បាទ8ទៅ10បាទរីរីទស្សនាជាបន្តឡើយសវ៉ាលើកចេញពីរាយុទ្ធស្រាស្រាចាប់កញ្ញាំដល់មនោប៉ាសេឲ្យលេវលេវបាទឡើយសវ៉ាលើកចេញពីឆ្មាត់លេវទៅហើយធ្ងន់ធ្ងន់តាក់សំណាញ់បាត់បាទឥឡូវរីរីទស្សនាជាបន្តបាទសវ៉ាលើកចេញពីរាយុទ្ធបាទបន្ទុក8ទៅនឹង10ប៉ាសេឲ្យលេវលេវវាយវាយដល់អើយបាទឆ្មាត់លេវ ដល់ហើយទៅលេ បាទឥឡូវសវ៉ាលើកចេញពីឆ្មាត់លេវចោះផ្លោះកដាជូថ្នាក់បារាំងឡើយមែនទែនប៉ាសេឲ្យផានិតផានិតកាប់កឡក់ចូលបាត់ បាទ បាទឥឡូវរីរីទស្សនាជាបន្តបាទសវ៉ាលើកចេញពីបារាំងបាទមកហើយ ពីរាយុទ្ធមក ចាប់កញ្ញាំដោយសីប៉ាសេឲ្យមនោមនោបដូរចកេះល្អណាស់ អូយបាទដូរលឹកទឹកប៉ុណ្ណា បាទឥឡូវរីរីទស្សនាជាបន្តបាទសបាលើកចេញពីលេវចូលថ្នាក់ផានិតល្អមែនទែនប៉ាសេឲ្យបារាំងបារាំងបោះខ្លីយ៉ាស់បាទឥឡូវរីរីទស្សនាជាបន្តបាទសបាលើកចេញពីបារាំងមកឲ្យបន្ទុក8ទៅនឹង10 ស្រាលស្រាលយ៉ាបាសេឲ្យលូបាទឥឡូវសវ៉ាលើកចេញពីលេវចូលចាំគ្នាបាត់ហើយទៅពីលើទៅចូលថ្នាក់បារាំងឡងទៅយ៉ា លោត អូយ៉ាយកបានវិញ រាយុទ្ធ អូយ រាយុទ្ធរាយុទ្ធ ចេញក្រៅបាទចេញក្រៅបាទបន្ទុ12បន្ទុបាទឥឡូវរីរីទស្សនាជាបន្តបាទសវ៉ាលើកចេញទៅកូនកូនអាយ៉ាចូលថ្នាក់រាយុទ្ធមិនថនបាសេអរាយុទ្ធរាយុទ្ធអូយមកធ្ងន់ណាស់ប្រឡោះណាចេះភ្លុត បាទឲ្យតែបាល់អត់បន្ទុក បាទឥឡូវយ៉ាងណាយ៉ាងនេះបងប្អូនតាមដានទស្សនាបន្តទៀតឥឡូវសវ៉ាលើកចេញពីបារាំងបាទបន្ទុ8ទៅ12ក្លងចេញក្រៅបាត់ហើយ បាទឥឡូវរីរីទស្សនាជាបន្តទៀតបាទសវ៉ាលើកចេញទៅហើយកូនកូនចូលថ្នាក់មួយល្អមែនទេចាបាសេឲ្យរាយុទ្ធរាយុទ្ធជាប់បាំងអាយ៉ាបុកគ្នាពីរនេះបាសេឲ្យរាយុទ្ធទៀតរាយុទ្ធទៀតអូយឆ្ងាញ់ណាស់បាទមកអូនេះល្អហើយបងប្អូនបាទខ្មៅប៉ាសល្អប៉ាស្អាតហើយថ្ងៃនេះបាទ4ស្មើពេញសាច់ដូចគ្នា ចូលថ្នាក់បាទរិស័យបាសេឲ្យមโนព្រីវែងមโนវាយម្លឹងម្លឹងបាទឥឡូវ12ទៅនឹង10 បាទ12តនឹង8បាទអធិស្ឋានបងប្អូនបាទឥឡូវសបាលើកចេញពីមធឿនម្ដងបាទឥឡូវរីរីទស្សនាជាបន្តទៀតបងប្អូនបាទសបាលើកចេញពីមធឿនមកហើយហាហាចូលថ្នាក់មួយល្អមែនទេចាបាសេឲ្យលេវលេវអាយ៉ាយកបានវិញឱកាសបន្ទូបាទមធឿនធឿនអូយតោងយកបន្ទូបាត់ហើយឥឡូវនេះបន្ទូ10ត12 មកហើយចូលទៅដល់អាយ៉ាឲ្យទៅណា បាសេឲ្យមនោមនោច្រកចូលចុះ អាយ៉ា បាទវិញផនិតផនិតបោះខ្លី យ៉ាបន្តឡើងនេះ ឥឡូវនេះបន្ទូចិត្តតាន់បាទហើយបាទ11 12ចូលថ្នាក់មនោយ៉ាបាទបាសេឲ្យអូយព្រះម្លឹងម្លឹងមកក្របបោះឆ្មាត់លេវមាញ់អុកដល់ហើយបងប្អូនហើយ ទៅ អត់ត្រង់ចូលថ្នាក់បារាំងសោះណាបាសេឲ្យបារាំង រាយុទ្ធឲ្យ លោះបាំងបាទឥឡូវរីរីទស្សនាជាបន្តទៀត បាទវិញមកហើយទៅចូលទៅដល់វិញបាទនេះឲ្យទៅប្លេបាទ ប្លេប្លេបារាំងបាត់ហើយប្លេបារាំងបាត់ហើយ រាយុទ្ធទៅ បាទឥឡូវរីរីទស្សនាជាបន្តទៀតយ៉ាងណាយ៉ាងណីចេះបាទបន្ទុ12 11បាទទៅប្រសិទ្ធទី1ទេបាទគូនេះគឺខ្មៅប៉ាសល្អប៉ាស្អាតលៀងគ្នាហើយបាទឥឡូវសវ៉ាលើកចេញពីឆ្មាត់លេវបាទខាងធីមមណូចូលប្លុកកណ្ដាលចូលថ្នាក់បន្ទឿនបាសេឲ្យបារាំងបារាំងបាច់បាច់បាំងខ្ចាយព្រុងបាទឥឡូវរីរីទស្សនាជាបន្ត មកពី អើចេញក្រៅ ចូលចេញ បាទឥឡូវរីរីទស្សនាជាបន្តទៀតតាក់សំណាញ់បាត់ហើយបាទឥឡូវរីរីទស្សនាជាបន្តហាហាតាក់សំណាញ់ ឲ្យទៅប៉ាំអូប៉ាំអូ អាយ៉ាដកអត់បានទេបាទឥឡូវរីរីទស្សនាជាបន្តឥឡូវនេះបន្ទុ11 12បាទនៅដូរទៅដូរមកស្រាលស្រាលចាប់កញ្ញាមួយឡមែនទេប៉ាសេឲ្យឆ្មាត់លេវឆ្មាត់លេវអាយ៉ាបោះទៅក្រោយ អូនណាស់ វ៉ាវដាច់ចកេះអស់លេងឥឡូវសបាលើកចេញពីឆ្មាត់លេវទៅទៀតហើយស្រាលស្រាលចូលថ្នាក់ផនិតល្អមែនទេប៉ាសេឲ្យបារាំង រាយុទ្ធ បារាំងជាប់បាយ៉ាយកបានវិញនៅទៅនឹង រាយុទ្ធពោះ បោះយ៉ានៅទៅនឹងប៉ាសេឲ្យលេវលេវមកក្របនេះធ្ងន់ណាស់ព្រះអើយមកក្របនេះធ្ងន់ណាស់ 11 បាទឆ្មាត់លេវបាទឥឡូវសបាលើកចេញពីឆ្មាត់លេវ ទៅហើយ ចូលថ្នាក់មួយល្អមែនទេប៉ាសេឲ្យ យុទ្ធរាយុទ្ធ បែកបាំងចេញទៅក្រៅ ប្រមាណ បាទឥឡូវបន្ទុ11 13បាទខាងសឹក11ស្រាលស្រាលចូលថ្នាក់មួយល្អមែនទេ នេះប៉ា ប៉ាសេឲ្យមនោមនោបោះអាយ៉ាវ៉ាវ បាទប្លុត បាទឥឡូវរីរីទស្សនាជាបន្តបាទសវ៉ាលើកចេញពី ទៅហើយចូល ចូលថ្នាក់បារាំងប៉ាសេឲ្យបារាំង ប៉ាំអូប៉ាំអូ បែកចេញក្រៅបាទចំដៃមនោ បាទ ចំដៃមនោបាទឥឡូវរីរីទស្សនាជាបន្តស្រាលស្រាលចាប់កញ្ញាំដល់មនោប៉ាសេឲ្យអាយ៉ាជាប់បាំងណែនប៉ែវ៉ាវអាយ៉ាអាយ៉ាបងប្អូនឥឡូវបន្ទុ12 13ជិតតនហើយចាប់កញ្ញាំដល់មនោប៉ាសេឲ្យលេវ បាទដោមពីលើសុទ្ធ លើយ៉ាវ៉ាវ13ស្មើយ៉ាងណាយ៉ាងណីចេះបងប្អូនប្រិមត្តបាទបន្ទុ13ស្មើបាត់ហើយបាទលឿនមែនតើឥឡូវសវ៉ាលើកចេញពីធឿន ចូលថ្នាក់បារមីប៉ាសេអោ អត់ដល់បែកដល់មុខទៅហើយ បាទគូនេះដល់មាន2សាច់ហើយបងប្អូនបាទ13ស្មើបាទឥឡូវសវ៉ាលើកចេញពីលើ ទៅអើយ ចេញក្រៅបាត់ឥឡូវសវ៉ាលើកចេញពីបន្ទឿនទៀតបាទបន្ទូ13ស្មើដូស្រាលស្រាលចាប់កញ្ញាំដល់លេវសារប៉ាសេឲ្យលេវអូយយោតបាទឥឡូវរីរីទស្សនាជាបន្តចូលថ្នាក់បារាំងលោមកទៅយ៉ាប៉ាសេឲ្យរាយុទ្ធ រាយុទ្ធបាន បែកបាំងទីឥឡូវនេះយ៉ាងណាយ៉ាងណីដប់ចាប់កញ្ញាំនៅមនោប៉ាសេឲ្យលើអូបាទឥឡូវរីរីទស្សនាជាបន្តបាទសវ៉ាលើកចេញពីឆ្មាត់លើបន្ទុ13ស្មាដូ តែ ពាក់សំណាញ់ហើយដល់ទៅហើយឥឡូវរីរីទស្សនាជាបន្ត មកឲ្យ ស្រស្រធ្វើដល់អាវដល់ខបាទឥឡូវនេះសឹង14ហើយបងប្អូនប្រិមត្ត14ហើយចាប់កញ្ញាំដល់មនោប៉ាសេឲ្យលើ បាទឥឡូវរីរីទស្សនាជាបន្តទូថ្នាក់បាប់បណ្ដាយ៉ាំថនប៉ាសេឲ្យឥឡូវនេះក្របជាលើកទី3បាទរបស់ប៊ុនធឿនសាច់រើក៏មិនសាច់បាទ14 13សាច់បាត់អាយ៉ាអាយ៉ាយ៉ាយ៉ាអូយបាទឥឡូវ15បន្ទុបាទតល់នឹងបាទ13បន្ទុបងប្អូនប្រិមត្តហើយបាទ